បាទទោះស្រីបងប្អូននេះខ្ញុំមកដល់ផ្សារពន្លៃបាទនេះកន្លែងយីឡូឡាបងប្អូនបាទកន្លែងគាត់ភេជ្រមានចកែងបាទចកែងគាត់មានរាល់ថ្ងៃបងអើយបាទថ្ងៃចកែងផ្សារពន្លៃនេះដូចរឿងអនទេស្កោបងប្អូនបាទអនទេស្កោថ្ងៃនេះចកែងបាទ3មកប៉ាន់3ធ្នាប់4ធ្នាប់បាយខ្ញុំផឹកឡៃគាត់មុនហ្នឹងហើយកន្លែងគាត់គាត់បាត់តែឆ្កោតដែរនេះគាត់ដល់ក៏ទៅគាត់ដល់ក៏ទៅតែឆ្កោតហើយគាត់បាទឆ្កោតមានឆ្កៃបាទអញទៅបើមុខឲ្យហីអូយ៉ាងណាក៏មកឡោនេះក៏តាមមកបានតែមកឯងយកទៅជក់កាន់ខ្លួនមកមកឆ្កោតជក់បាទឯងនេះឆ្កោតទៅទៅយកទៅកៅឆៃញ៉ោអានេះក៏ណាស់ឡៃគាត់មានឆ្កោតបងបាទជួនកាលអត់តមកដល់មិនដល់ក៏មានតែគាត់ដឹកជើងជាងអញ្ចឹងណាបាទយល់ឡាបានព្រៃនឹងចាក់អស់ឡើងបងអើយនេះបាទតាផ្លៃទៅវាលឡងនេះបាទវាលហើយវាលទាំងមនុស្សវាលទាំងត្រីបាទហើយវាលទាំងមនុស្សវាលទាំងត្រីបាទແລະបាត់ទៅឆ្កោបងប្អូនអន់ទៅឆ្កោបន្តិចពេលទៅទៅចាក់ទៅគូអឺនៅត្រីហើយទៀតអត់មើលបាទនេះត្រីឆ្កោបនេះបាទតែបានតែទៅไกลបាទតែក្រៃទីក្បាលមកក្បាលឆ្កោបធំមួយបាទអូត្រីទៅម្ដងទៀតបងនេះអូទៅម្ដងទៀតអេមើលកបោកលុយគឺជើញមើលចកៃបងប្អូនហ្នឹងកន្លែងគាត់នេះគេមានចកៃនេះបាត់ឆ្កោអស់បាត់ហើយអស់យល់បានឆ្កោធំធំ2 3ហ៎ឯតេទូក៏យកឆ្កោធំហ៎ហើយគាត់អាយ៉ាបាទតែគេទៅម្ដងមកទៀតអូនឆ្កោបអាយលុយអានោះឆ្កោបអរស្អែកបងអូនអូយអែមទឹកបងអូនទៅម្ដងមិញមិញទេបងបាទនេះទៅបាត់ឆ្កោបនេះបាទនេះបាត់មាន3ហ្នឹងឯងបាទបាត់ឆ្កោបទៅណៅបាទអត់មានអូអត់ស្បាយទេបងបាទអត់មានទេបងដូចថ្ងៃផ្លាស់ប្ដូរវិញថ្ងៃឡើយគាត់មិនទៅឆ្កោបទៅណៅឥឡូវបាត់ឆ្កោបទៅណៅមកឆ្កោបធំធំទៅពីមកស្បាយបាទបងនឹងឈៀតបាទឈៀតនឹងចកែងបាទកន្លែងគាត់មានថៃច្រើនបាទគាត់មានម៉ូយច្រើនហ្នឹងបងបាទមានម៉ូយច្រើនអញ្ចឹងមកផ្សារផ្លៃមានកន្លែងគាត់អូនមានថៃល្អល្អច្រើនហ្នឹងហើយបាទបាទគាត់មានថៃឈ្វៀតមានថៃកបុតចំមោះមានចកែងហើយមានតែឆ្ដោបាទបាត់តែឆ្កោតណើបអញ្ចឹងគាត់ខ្លៃគាត់ច្រើនហត់ទៅណើបបាទចាក់កបាទតែគាត់ប្រៃជាបានព្រៃឆ្កោតធំធំអូនឆ្កោតធំធំយូរនៅអាមួយមកឡូឡូជាងមានបានទៅឈៀតហ្នឹងហើយបាយអន្តើខ្លៃជិះរឡៃបងអូនហ្នឹងហើយអន្តើបន្តវីដេអូខ្លៃទៀតខ្ញុំដើរមើលមួយផ្លែតតាមផ្លៃ
តើកន្លែងធំធំអត់ត្រីកន្លែងទូចទូចក៏ប្រខឹមថាមានត្រីបាទបាទជីដុល្លារនេះគឺកំងត្រីអឺ 20-30 គីឡូដែរអត់មានត្រីបាទមានត្រីបាទតើសាពុនលៃបងអូនជួខាងលិចជួខាងកើតបាទត្រីនេះវាបាត់តែឆ្កោបបាទមកបោះទៅចកែងនេះវិញបាទហូរចកែងវិញហើយថាយើងជីដុល្លារបងអូននេះនឹងកត្រាទៀតឯងចាក់ដល់ឃើញឡើយនេះបាទនេះនឹងកត្រាទៀតហើយទៅប្រហិតលក់ឲ្យវៀតណាមបាទហើយទៅមើលជួហាមុខនេះបងអូនបាទអើអត់មានមុខពាក់ល្ហើយល្ហើយក្បាលអីវ៉េខាត់អីយ៉ាបាទជួហាមុខជួហាមុខមានស្កោតដំណើបាទមានត្រង់ហើយអញច្រឡំលិចច្រឡំថាមានអីស្អាតមើលសាស្កោតដំណើបាទតែចកែងអត់ទៅគូទេមកលោមកមិនមកដាក់ហើយមកព័ន្ធទៀតគូមកក្នុងដាក់ហើយបងប្អូនសាប់ឡៃជួហមុខបាទមានអីមានចកែងដែរទេបាទឯកថាប្រាអ៊ីវបងប្អូនប្លាក់ជឿឆ្ងាញ់ហ្នឹងប្រាអ៊ីវប្លាក់ជឿណាឆ្ងាញ់បងប្អូនបាទថៃប៉ុណ្ណឹងយកធ្វើនេះយកគេចិញ្ចឹមបាទរស់រស់បាទប្រឡាក់ជឿនឆ្ងាញ់មកលេខ1បាទកោតតណើបផ្លៃបានចូលហើយ3000ជិះរយដែរកំបីថៃមកឡូ8000ទិញចូលបងអូនអើយ9000អើយមកលក់ផ្សារប្រល័យបើទៅបើបើទៅមើលសបោមនុស្សទៅលក់ថ្លៃបើអត់មនុស្សទៅហើយចូលខ្យល់ហើយហើយគេនឹងមកព័ន្ធគាត់ទៅចាក់ចែកហ្នឹងហើយបងអូនជួមុខហ្នឹងហើយបាទនេះស្បោយត្រីឆ្កោបបាទស្បោយឆ្កោបបន្តិចហ្នឹងហើយបាទថាមុខគាត់ប្រត្រីផ្សារប្រល័យបងអូនជាការមានតែពេលថ្ងៃវិញហ៎ខ្ញុំថតឲ្យពេលព្រឹកនេះកាវាច្រឡោះពេលខ្ញុំជប់ថតត្រូវគេដល់ពឹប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 ឆ្កោតណាស់សំអាញ់ពេលថ្ងៃបាទហើយថតខ្ញុំថតពេលព្រឹកនេះបាទខ្ញុំថាបើមានពេលថ្ងៃខ្ញុំថតវីដេអូពេលថ្ងៃបន្តទៀតបងប្អូនថ្ងៃកុំបកែប្រកាន់ធុញវីដេអូខ្ញុំឲ្យមើលបងមើលតែពេលថ្ងៃទៀតបាទតម្លៃសមហ្មងតម្លៃសមហ្មងអញ្ចឹងណាបានថៃពេលព្រឹកវាអនត្រីបន្តិចដល់ថៃមានថៃល្អល្អទៀតបងប្អូនឃើញហ៎បាទទៅជន់ចកែងឆ្ពិនមានដល់កន្លែងបាត់ឆ្កោតណាស់បាត់អស់ហើយបាទបាត់សម័យចាក់កោត្រូវហ្នឹងហើយបាទឥឡូវខ្ញុំមកជួមើលជួខាងលិចបងអូនជួខាងលិចក៏ចាក់ដែរបងអើយត្រូវហ្នឹងអូតែក៏មកដល់បងមានតែដៃមានតែក្រាញ់បាទសាប្រឡេបងអូនជួខាងលិចបាទខ្ញុំមិនធ្វើឆ្កោចាក់កោហើយនេះពេលថ្ងៃឥឡូវពេលប្រកអត់មានទេបាទអត់មានត្រីទេហើយតែទៅមកដល់ថ្មីថ្មីទៀតបាទកន្លែងគាត់មានឆ្កោតណាស់បងបាទតែមានមិនល្អដូចសមអញទេត្រីកន្លែងនេះ
កន្លែងគាត់ក៏មិនទៅដល់ល្អជាងបាទវាត្រូវផ្លាស់ប្ដូរយើងបងផ្លាស់ប្ដូរបាទចាស់ទៅវាសបោអាធិជាកែងទៅចាស់ទៅឆ្ពិនទៅចាស់សបោទៅកូនឆ្កោកទៅបាទមានម៉ោងមានខែវាត្រូវបងហ្នឹងហើយ3000យោដល់3000 3000យោបាទបងជួយលិចបាទមានអីមានចកៃនឹងតិចតិចទេហ្នឹងហើយមិញសបោត្រីល្អល្អខាងហ្នឹងឥឡូវបាត់ត្រីល្អល្អបាត់ហ្នឹងត្រីវាទៅមកដល់ថ្មីថ្មីបងបាទក្រាញ់ញាប់ម្លេះចាញ់ទៅលេងបងអូនមើលហើយអេបោះនេះបោះបោះនេះបោះទីបោះឌឺបណ្ដោយបាទផ្សេងទៅមកថ្មីថ្មីយ៉ាមានពងទៅហ្នឹងមកស្អុយទៅដល់ថ្ងៃពោះហ្នឹងបាទទីក្រាញ់ហើយដៃទៅទឹកហើយដៃទៅលេបងអូនបាទដៃទុនអល្អហើយចាំចោលបាទហើយដៃទៅលេបាទទៅទៅមកដល់ថ្មីថ្មីបងហ្នឹងហើយចូលហើយមិនដាក់ខ្ញុំទឹកលុយ12ដែរសួរបាទខុសវិញ15ខ្ញុំមកយកលុយហ្នឹងហើយដៃញ៉ាំតែរកតែតែតែស្រែបងអូនបាទហើយស្រែឆ្ងាញ់ណាស់ពីរលត់លត់កាទៅត្រីម៉ោងបង15ទេបងទៅក្រាញ់យកខំមកពីហើយមកខំល្អណាស់អូយ15000ទេបងខ្លាញ់ក្រាញ់បងអើយមិនក្រាញ់ចាំបងកាញ់ទលេសាបយើងនេះយកប្រភេទនេះអ่ะត្រីនឹងស្អីខ្លះនេះ100មុខត្រីនេះបាទបងថាដូចខ្ញុំដែរបងអូនព្រៃក៏ច្រើនមុខបាទមានកំមមានកេះមានលូនមានអីខ្លះទេព្រៃបាទ100មុខហ្នឹងហើយបងប្អូនហ្នឹងហើយសាប់លៃជួងលិចបាទខ្ញុំកណ្ដាលត្រីនេះវាស្បោយត្រីល្អល្អជាងរងថ្ងៃបាទរងថ្ងៃស្បោយត្រីល្អល្អហ្នឹងហើយម្នេះវាបាត់ត្រីល្អល្អបាទស្បោយជាងគេគឺចកែងម្ដងបាទតែសបោក៏មកសបោណាស់ណាត្រីចាញ់មកក្រមអញដាច់បាទក្រមអញសបោត្រីកោកដំណើបចិត្តត្រីឆាញ់ឆ្ងាញ់បាទនេះស្បោយបាទហើយបងខ្ញុំត្រីកណ្ដេះខ្ញុំថតតែប្រហែលកន្លែងនេះព្រោះខាងនោះខាងជួងជើងក៏អត់ត្រីដែរបាទជួងជើងក៏អត់ត្រីដែរខ្ញុំទៅមិញអត់មានត្រីទេជួងជើងមានត្រីស្រែបាទមកអាចទៅមើលត្រីស្រែបាននៅជួងជើងបាទខ្ញុំបកទៅឡាយយូរ៉ូឡាវិញបាទខាងនេះវាអត់ធ្វើមានថៃល្អល្អបាទខ្ញុំថតអត់មានថៃល្អល្អបាទថៃល្អល្អមានកន្លែងគាត់ដែរមានតែធំធំនេះមើលដល់ក្អែកនេះម៉ាបាទៀបទៀតលេបងអូនបាទទៀតលេទៅឆ្កោកឯងបាទយ៉ាងថៃក៏កន្លែងគាត់អាចមានពេលថ្ងៃទៀតបងអូនអាចមានពេលថ្ងៃបាទខ្ញុំថតពេលព្រឹកលោពេលថ្ងៃមានតែធម្មតាទៀតបាទទីពូច្រើនទៅនេះដាក់ឲ្យមួយបាទឲ្យចង់ស្អែកមើលគាត់ឆ្លាតទៀតហ្នឹងគាត់ជន់តែយកបាទអរគុណចឹងបងប្អូនហ្នឹងហើយចង់មកចាប់វីដេអូហ្នឹងហើយបាទឥឡូវសាបល័យនឹងថាត្រីវារៀងស្បោយបាទស្បោយតមនុស្សស្បោយត្រីបាទត្រីមានដល់ខែវាសំអញសបោឆ្កោបាទឥឡូវបាត់ឆ្កោសបោចកែងបាទហើយកន្លែងយីឡូឡាភិកចន់ចកែងហើយនឹងត្រីពូបាទឯពូក៏សាងគេបន្តទេបាទសាងគេបន្តទេយកមកលក់ហ្នឹងហើយបាទអរគុណចាស់បងប្អូនហ្នឹងហើយបងប្អូនចង់កំងទេអាចកំងញ៉ាំបានខ្ញុំមានលេខទូរស័ព្ទនៅក្នុងYouTube ស្រាច់បាទបងប្អូនអាចកំងបានត្រីធំជីតយកវិទ្យាល័យសាបបាទហើយអរគុណបងប្អូនហ្នឹងហើយអ្នកថ្មីថ្មីដែលមិនទាន់ Subscriber បាទសូមជួយ Subscribe បងខ្ញុំម្នាក់មួយផង
បាទដើម្បីទូវីដេអូថ្មីថ្មីពីត្រីតលេសាក់អំសាបល័យបាទខ្ញុំអាប់ដេតរាល់ថ្ងៃបងប្អូនហ្នឹងហើយបាទត្រីធម្មជាតិហើយខ្ញុំផ្ញើ24ខែត្រង់បងប្អូនអើយបងប្អូនត្រូវការត្រីហូបបាទតម្លៃសមរម្យបាទបាទចាំមើលបងប្អូនពេលថ្ងៃបើពេលថ្ងៃមានត្រីល្អល្អខ្ញុំធ្វើវីដេអូទី3ទៀតបាទមើលអត់មានទេខ្ញុំបញ្ចប់វីដេអូត្រឹមហ្នឹងព្រោះសមអញសបោត្រីពេលថ្ងៃតម្លៃពេលត្រីពេលថ្ងៃវាថោកនឹងត្រីទៀងជាងពេលព្រឹកបាទហើយត្រីក៏ល្អល្អដែរហ្នឹងហើយបាទអរគុណច្រើនបងប្អូនជំរាបលាហ្នឹងហើយបាទចាំខ្ញុំចាប់ពីណាក់លោមួយទៀតហើយបាទ